ទោះការភ្ញាក់ផ្អើលក្រោយពេលបានឃើញវណ្ដាប៉ះសម្ដីគ្នាជាមួយនឹងបុរសម្នាក់នៅក្នុងហាងមួយកន្លែងមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមផ្ទុះការភ្ញាក់ផ្អើលជាខ្លាំងនៅរសៀលថ្ងៃទី20មិថុនា2023នេះក្រោយពីបានឃើញវីដេអូមួយបង្ហាញរវាងបុរសម្នាក់ត្រូវបានគេស្គាល់ឈ្មោះថាហេរយុទ្ធនិងកំពូលតារាចម្រៀងរ៉េបវណ្ដាបានប៉ះសម្ដីគ្នានៅក្នុងហាងបបអសខកង្កែបមួយកន្លែងជុំវិញនឹងរឿងនេះត្រូវបានអ្នកលេងបណ្ដាញសង្គមខ្លះលើកឡើងថាវាគឺជារឿងមិនគួរកើតមានរវាងអ្នកសិល្បៈដូចគ្នានោះទេបើទោះជាយ៉ាងណាក៏នៅតែមិនទាន់មានភាគីណាមួយចេញមុខទម្លាយការពិតនៅឡើយអំពីមូលហេតុដែលនាំឲ្យមានចំនួននេះដូច្នេះមានតែរងចាំមើលចាជឿជាក់ថាប្រិមិត្តមួយចំនួនច្បាស់ជាបានឃើញនៅវីដេអូដែលលោកវណ្ដាប៉ះសម្ដីគ្នាជាមួយនឹងបុរសរូបនេះមិនដឹងថាមកពីដើមហេតុអ្វីនោះទេមិនទាន់មានភាគីណាមួយចេញមុខនិយាយឡើយគ្រាន់តែថាតាមមើលសកម្មភាពដូចជាតឹងសរសៃកខ្លាំងដែរដូច្នេះយើងមានតែរងចាំស្ដាប់ការបកស្រាយរបស់ភាគីណាមួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតើតោងនឹងពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា